កើស្គ្រីសម្រាប់ទុកទៅទៀតទេគឺយើងយល់ឃើញថាអាចមានលក្ខណៈរដ្ឋបិតឬក៏ជាលក្ខណៈជាចរិតនយោបាយទៅវិញហើយយើងចង់ឲ្យសភាជាតិយើងមានលក្ខណៈទ្រុំទលាយមានបទជាផ្ទៃក្នុងហើយអាចអនុវត្តបានដូចនេះទី2ពាក់ព័ន្ធជាមួយនឹងសក្តីស្មារតីវិសោធនកម្មច្បាប់3ទៅលើអង្គចៅក្រមទៅលើលក្ខន្តិកៈនិងទៅលើចិត្តវិទ្យាការរៀបចំអង្គតុលាការជាដើម3នោះជាសក្តីស្មារតីច្បាប់មកពីក្រមដំណាងរីមតិភិតិហើយបានបញ្ជូនទៅគណៈកម្មការទី6ដើម្បីលោកពិនិត្យសិក្សារីកាជូនចន្ទ្រៃវិញក្រោយពីពិនិត្យហើយគាត់យកមរិការជួបនៅចន្ទ្រៃលោកស្នាសុំឲ្យលើកចោលពុំយកទៅជជែកយើងយល់ឃើញថាវាផ្ទុយនឹងបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាពីព្រោះតួនាទីរបស់គណៈកម្មការជំនាញមានតួនាទីសិទ្ធិអំណាចទៅពិនិត្យយកមរិការជួបនៅចន្ទ្រៃហើយអ្នកសម្រាប់ជុំក្រោយគឺរដ្ឋសភាដូច្នេះយើងយល់ឃើញថាគួរដាក់ទៅសភាពិនិត្យអង្គហើយសភាពេញអង្គគាត់លើកចោលនោះជាសិទ្ធិសេរីភាពរបស់អ្នកដំណើររីកគ្រូបីចំណុចនេះដែលយើងពីប្រធានបទនេះដែលយើងមានគាត់ផងសិទ្ធិអត់បានមកហើយខ្ញុំគាត់ប្រកបសេចក្តីពីថាបច្ចេកទេសរបស់ដំណាំនេះរសារណាបាត់ទូចិត្តគ្រប់ច្រើនជួយទៅពីយើងអត់គិតចឹងទេយើងអត់គិតចឹងទេពីព្រោះយើងយល់ថាបទជាផ្ទៃក្នុងពមានលក្ខណ្ឌកៈក៏មានដូច្នេះមិនចាំបាច់បង្កើតអ្វីថែមក្រៅពីនេះទៀតទេក្នុងបទជាផ្ទៃក្នុងអត់ដែលគ្រប់ផងគ្រប់បាត់ធំផងទេទៅបីសេចក្តីសម្រាប់នេះគឺមានអីវាមានលក្ខណៈបើនិយាយពីឋានានុក្រមនេះច្បាស់ពីទៀបជាបទជាផ្ទៃក្នុងទៅទៀតស្រីសិនបាទឯដំណឹងជាមួយដែរនៅពេលដែលគណៈចន្ទ្រៃមានបោះឆ្នោតសម្រាប់សេចក្តីសម្រាប់តាពីនៃលើអ្នកដំណាងយើងតោះសុមតិនឹងជំរាបជូននៅការតោះសុមតិហើយការតោះសុមតិមានច្រើនប្រភេទដោយប្រទេសមួយចំនួនគេប្រើពាក្យថាពិហិកាបានន័យថាគេមិនសមាជិកណាមួយគេនាំពាក្យថាចេញឬមួយក៏តោះសុមតិឡើងថ្លែងពីគណិតយោបល់របស់គេទៅលើការណាមួយដូចជាជាសិទ្ធិសេរីភាពពេញលេញរបស់អ្នកដំណាងឯកោហើយអស់សុំមួយឯដំណាងតែនៅពេលដែលគណៈចន្ទ្រៃរដ្ឋសភាសម្រេច8សម្ដែងហើយនោះថាតំណាងនេះគណៈបាក់ប្រតិយុទ្ធទីនឹងថាអាចនឹងមកមិនមែនរឿងមកមិនមកទេក៏ប៉ុន្តែដូចខ្ញុំជម្រាបជូនទៅកាលណាការអនុម័តរបស់មួយហើយយើងព្យាយាមដើម្បីនាំគ្នាអនុវត្តក៏ប៉ុន្តែរឿងដែលដំណើរនេះកំពុងតែបំពេញការងារក្នុងនាមជាស្ថាប័ននីតិបញ្ញត្តិគឺយើងនៅតែបំពេញការងារក្នុងនាមជាសម្ដីពីតិចជាស្ថាប័ននីតិបញ្ញត្តិជាគណៈកម្មការរដ្ឋាភិបាលដូច្នេះការតស៊ូទៅវាជារឿងធម្មតាហើយតើមានមើលឃើញចម្រិតណាមួយនេះក្នុងច្បាប់ស្ដីពីដាក់វិន័យលើដំណើរនេះដែលមានលក្ខណៈធ្ងន់ឬក៏មានលក្ខណៈដោយយ៉ាងក្នុងបំជិបទៅក្នុងទាំងអស់ខ្ញុំសង្កេតឃើញអត់មានអីផ្លែកថ្មីផងដូចយ៉ាងដូចជាការនិយាយកាត់ការមិនមកប្រជុំការឈប់វត្តមានមិនមានការអនុញ្ញាតទីប្រជុំរដ្ឋសភាជាដើមដូច្នេះសុខទៅជារឿងអ្វីដែលមានចែងក្នុងបំជិបនេះតែចំពោះការវិន័យគឺក្តីក៏មិនចំណីមានការកាត់ប្រាក់ខែមានការកាត់ពេលប្រជុំមិនទៅមានច្រើនចំណុចនេះខ្ញុំអាចមិនអត់ទៅនៃអង្គរបស់ជួយទៅនៃអីទេខ្ញុំអត់គិតថាធនធានមិនធនធានគាត់តែយើងនិយាយជាច្បាប់ហើយយើងត្រូវទៅជាជាលក្ខណៈទូទៅជាសកលជាច្បាប់មួយដែលអនុវត្តទាំងអស់គ្នាដូច្នេះមិនមែនជាប្រភេទតិចឬក្រុមភេទច្រើនទេដូច្នេះយើងមិនគិតថាកន្លែងណាធនធានកន្លែងណាមិនធនធានបាទហើយតាមចិត្តទៅក្នុងច្បាប់នោះកន្លែងពាក់យើងធ្វើពាក្យឯកការឬក៏អីមិនមានការកាត់ប្រាក់ខែទេមិនមានការកន្លែងទេអឺដូចខ្ញុំជំរាបជូនខ្ញុំពាក្យថាវិហការមិនមានចៃមែនក៏ប៉ុន្តែក្នុងការតស៊ូតែគេមានការតស៊ូតែនៅឡើងនិយាយការតស៊ូតែវិហការការតស៊ូតែឡើងសូមមានវិបលដូចជាមានច្រើនប្រភេទតស៊ូតែដូចជាគុណកម្មតស៊ូតែវិបកម្មជាដើមដូចជាត្រង់នេះគេប្រមូលមកជាកញ្ចប់គេឲ្យឈ្មោះថាការតស៊ូតែដោយអហិង្សាឬស្របច្បាប់
តែច្បាប់នោះមានចែងពីកាត់អភិន័យពួកកាត់ថាបេតិកាអឺអភិនចែកគាត់និយាយពីរឿងអវត្តមានថាអវត្តមាននៃការជុំបាទដូច្នេះមិនជឿលើពីកាត់អាដាមសូមបើកប្រឡោះទៅច្បាប់ទាំង3នេះវិញក្រោយការសម្ដែងរបស់គណៈចន្ទ្រៃថ្ងៃនេះមានន័យថាច្បាប់ទាំង3ដែលស្នើដោយប្រជាជនក្នុងការធ្វើអំសកម្មកម្មលើមាត្រា1ចំនួនត្រូវគាត់ចោលរួមក៏យើងនឹងមានលទ្ធភាពណាមួយក្នុងការតស៊ូមតិដើម្បីមានការធ្វើសកម្មកម្មនៃច្បាប់ទាំង3នេះបន្តទៀតចា៎ក្រុមតំណាងរដ្ឋាភិបាលតិចនឹងយកសក្តីស្នើច្បាប់ធ្វើសកម្មកម្មនេះយកទៅសិក្សាយកទៅពិនិត្យពីព្រោះគណៈកម្មការទី6លោកលើកមានហេតុផលពីមូលហេតុអ្វីខ្លះដូច្នេះយើងនឹងយកទៅពិនិត្យនៃការលម្អហើយយើងនឹងដាក់បញ្ជូនមកម្ចាស់ទីបាទហើយចាំសូមម្ចាស់ទីមកធ្វើការយកលុយតំណាងរាជក្រុងភៀតតិចមិនដែលគិតរឿងលុយទេបាទទី1ច្បាប់គេកម្រធ្វើច្បាប់ប្រតិសកម្មថយក្រោយណាលើកទី1ក្នុងលក្ខណៈធ្វើច្បាប់គេតែងតែគិតពីថ្ងៃនេះនៅទៅមុខវិជាប្រដ្ឋលោកជាអ្នកវិនិច្ឆ័យដូច្នេះការងាររបស់ក្រុមតំណាងរាជភៀតតិចធ្វើបំពេញការងារក្នុងនាមជាអ្នកតំណាងរាជសម្ដេចភៀតតិចលោកជាអ្នកវិនិច្ឆ័យពីព្រមលោកជាម្ចាស់អំណាចចាស់ទេដូច្នេះទស្សនៈបុគ្គលអាចយល់ខុសៗគ្នាក៏តែចំពោះយើងយើងយល់ឃើញថាអ្វីដែលយើងធ្វើជាមូលហេតុមានមូលហេតុមានមូលដ្ឋានច្បាស់សម្រាប់ឯកឧត្តមតលយកប្រាក់ខែទេប្រឡងមកអត់ទៅបន្ទុំទួលផ្ដាល់មកយកខ្ញុំធ្វើបាបព្រោះយកយកអរគុណបងអរគុណពេកដែលបានជាប្រាក់ដែរអត់តែអញ្ចឹងអរគុណណាស់ឯកឧត្តមពេញពេញបានបើសិនថាបានមកវិញឆ្ងាយអត់អីទេអាចសួរទាំងអស់ខ្ញុំឆ្លើយជូនទាំងអស់មកដូចខ្ញុំនិយាយអញ្ចឹងក្រុមតំណាងរាជមតិភិតិចនៅប្រពន្ធពេញទូនទីភារកិច្ចក្នុងនាមជាអ្នកតំណាងរាជបើយើងយល់ឃើញថាត្រូវពីការយើងពីការបើយើងត្រូវចូលរួមយើងចូលការងារបីធំធំចូលទៅជែកទៅរឿងច្បាប់អនុម័តច្បាប់តាមដានឃ្លាំមើលរាជរដ្ឋាភិបាលក្នុងការអនុវត្តគោលនយោបាយនៃការអនុវត្តច្បាប់ផងដែរហើយមួយទៀតការចូលរួមតាមជួបជាប្រចាំដូច្នេះការងារទាំងនេះយើងកំពុងដឹកពេញរាល់ថ្ងៃហើយដល់ភ័យខ្លាចទៅចំពោះការដាក់ពីនេះអត់ដែលគិតរសរងមកទេក្នុងនាមជាអ្នកដំណើររៀននយោបាយដែលគិតរឿងហើយតាមមកជួយបង្ហាត់បានថាការកាត់នេះប្រមាណភាគរយដែរនៃប្រាក់ខែអឺអត់ទេខ្ញុំអត់ចាំទេតើតើក្នុងរបជាទីក្នុងមានចែងខ្ញុំមិនច្បាស់ប្រមាណកាត់ទៅពេលប្រជុំតែមិនមកប្រជុំអីចឹងមកប្រជុំតែថាកាត់ច្រើនមកដល់ប្រមាណហើយខ្ញុំអត់បានអានលម្អិតផងពីព្រោះអត់យកចិត្តទៅដាក់ទៅសោះព្រះត្រង់ហើយតាមមើលសូមសួរទៅក្រោយទៀតអាយដុនជួយបានជួយជួយថាក៏ចាចរដែលមកនឹងអនុវត្តគ្រប់ដំណើរនេះគាត់ចាប់ឆែកគឺកម្មការប៉ុន្តែជួយគាត់តោះយកតាមតើចាថនរបស់ចាប់តាមថាអនុវត្តនឹងថ្ងៃទៅតើនឹងមានទៅភាពស្មាត់ក្នុងគ្រប់ដំណើរនេះគ្រប់ទេឬនោះអាយដុនយល់ថាវាជាសម្ពាធថ្មីជាសារបស់អេខ្ញុំមិនដែលគិតធ្វើបរិវេណឆៃទេរាល់សក្តីសម្រាប់បណ្ដាគិតចឹងតើសោះក្រុមដំណើរនេះតែភាពតិចច្បាប់មួយចូលជាធម្មតាយើងទុកប្រកាសទុកពេលវេលាដើម្បីអ្នកអនុវត្តច្បាប់នៅពេលដែលយើងសង្កេតឃើញថាមានភាពមិនត្រឹមត្រូវពេលនោះយើងជែកតោះសុខតែនោះជាសិទ្ធិសេរីភាពរបស់យើងក៏ប៉ុន្តែជៀសវាងធ្វើបរិវេណឆៃតែដល់លើកពីមូលហេតុថាដោយសារតែថាជាប់នៅនោះនោះគឺវាស្រីគ្នាស្គាល់ថាកុំសោកជាមួយជាប់ជិតទេក្នុងអំណាចរៀនថោកតែមូលហេតុថាមានមូលហេតុណាផ្សេងនេះដែលថាមិនពូជាប់ជាប់ច្រើនទេពីព្រោះយើងយល់ថាវាធ្វើមានភាពស្មុគស្មាញទៅវិញទេពីព្រោះក្នុងបទជាផ្ទៃក្នុងមានចែងទាំងអស់គណៈកម្មការចន្ទ្រៃអគ្គលេខាធានរដ្ឋសភាទទួលបន្ទុកដើម្បីឲ្យរៀបចំអនុវត្តបទជាផ្ទៃក្នុងនាយរដ្ឋសភាដូចជាសេចក្តីសម្រេចក្រន់តែទៅស្រង់ពាក្យពេចន៍នៅក្នុងបទជាផ្ទៃក្នុងយកមកចែងនៅលើសេចក្តីសម្រេចយើងមិនចង់ឲ្យមានអញ្ចឹងជាវៀងកុំឲ្យការប្រមូលអាតការប្រមូលសេចក្តីសម្រេចនេះយកមកទុកត្រឹមអចិន្ត្រៃយ៍ពីព្រោះភាគីពាក់ព័ន្ធគឺតំណាងរាជ123រូបដូច្នេះពេលអនុម័តច្បាប់ឬក៏អ្វីមួយដែលពាក់ព័ន្ធភាគីពាក់ព័ន្ធគួរបើកឲ្យទលាយឲ្យអ្នកភាគីពាក់ព័ន្ធបានចូលរួមផ្ដល់មតិយោបល់ដែរជៀសវាងការហៅថាការសម្រេចគ្នា13នាក់គ្នា12នាក់សម្រាប់តំណាងរាជ123នាក់
ពីព្រោះអ្វីដែលធំបំផុតគឺសិភាបញ្ញត្តិឆែកអង្គថានេះជាសម្ពាធរបស់គណៈបច្ចុប្បន្នហើយខ្ញុំមិនគិតច្រើនដោយខ្ញុំជម្រាបជូននេះយើងនៅរដ្ឋការតស៊ូមតិតែដល់មិនជំទាស់ទេគឺលើការដាក់ពីណៃហ្នឹងអឺយើងនៅតស៊ូមតិមិនឈ្នះពីព្រោះយើងជាសម្លេងពិតតែតែដល់មិនគ្រប់ត្រួតទេពីយើងមិនគ្រប់ត្រួតទេពីព្រោះយើងមានបទបញ្ជាផ្ទៃក្នុងហើយដូច្នេះយើងអាចអនុវត្តបានគ្រប់ពេលអរគុណបាទ